ូនបង្ហោះពេលនេះមានគេមើលច្រើនណាបាត់ដឹងចឹងអូននឹងថតមើលមុខគេបានច្បាស់ជាងនេះយើងបានជួបនឹងស្រីម្នាក់យើងចម្លែកចិត្តដល់ហើយយើងព្រួយស្រីម្នាក់នឹងអត់បាត់ខ្ញុំថតមួយឈុតនេះតែម្ដងប៉ុណ្ណោះណាបើមិនបញ្ញាប់ថតឲ្យចប់ឆាប់ៗនេះទេខ្ញុំនឹងតែឥឡូវនេះបើអញ្ចឹងទៅថតឲ្យចប់បើមិនចប់អ្នកណាក៏មិនណាយទៅផ្ទះបានដែរដាច់ភ្លើងអើយមានតែដល់ឡើងទៅមើលខ្លួនបន្តិចទេពីថតបងមានរឿងមួយឲ្យសប្រាអាចុនឯងមានឃើញអ្នកណាចូលមកក្នុងទូនិយាយជាមួយភីមឬអត់តែឈួតហេតុថេនពេលខ្ញុំដើរចូលមកខ្ញុំឃើញអំស្រីម្នាក់តែងខ្លួនចម្លែកណាស់សោះសោះក៏ឃើញឈរពីក្រៅខ្នងនោះនៅត្រង់នោះឈរនៅជិតទ្វារហើយត្រូវតែស្លាប់នៅទីនេះមានខ្មោចមែនអត់បង